ាសនាផងតាមរាជសង្គមផងអញ្ចឹងព្រះធម៌ទេសនាថ្ងៃនេះមិនមែនគ្រាន់តែធម៌គ្រាន់តែវិន័យសិក្សាទេព្រះធម៌វិន័យនេះជាមួយនឹងសង្គមតែរបស់យើងនឹងពីនោះនឹងសាស្ត្រឲ្យនឹងត្រូវប្រវត្តិសាស្ត្រពិភពលោកទាំងមួយមួយតែផ្លែល្អប្រសើរទៅបានដោយសារតែអ្នកកាន់សាសនាមេដឹកនាំសាសនានឹងយកបញ្ញាសង្គមមកដោះស្រាយមកគិតគូរមកពិចារណាដូចជានៅប្រទេសឥណ្ឌាមានមហាត្មាទាំងទីតែគាត់ជំនឿដឹកនាំសាសនានៅប្រទេសនោះដឹកនាំព្រះវិញ្ញាណព្រះអហង្ការហូតបានក្លាយទៅជាប្រទេសឯករាជ្យផុតពីចក្រភពអង់គ្លេសដូច្នេះមកហើយសហរដ្ឋអាមេរិកនេះមានព្រះតេម៉ាទីនលូស៊ីធីនមានម៉ាក់ធម្មិកតែជាអ្នកដឹកនាំសាសនាហើយយកកង្វល់នៃសង្គមនឹងមកគិតមកពិចារណាមកចូលរួមដោះស្រាយដើម្បីឲ្យប្រទេសនឹងកែប្រែបានកាន់តែប្រសើរយើងនឹងប្រាប់ហើយថាប្រទេសនឹងកែប្រែពីការយើងទាំងអស់ពីការប្រែទាំងអស់គ្នាកាយប្រែមិនមែនទៅអត្រៃតែប្រែទៅល្អអញ្ចឹងសូមយោមចំណាយពេលវេលាដើម្បីស្ដាប់ធម៌ដែលប្រទានដោយព្រះអង្គសៅសំខាន់ព្រះធម៌វិន័យមាននឹងសង្គមតាយ៉ាងណាអញ្ចឹងសូមយោមទាំងអស់បែរមុខទៅព្រះពុទ្ធបែរមុខមករកធម្មកថាដើម្បីស្ដាប់ព្រះធម៌ទេសនាយោមគំស្រីសូមរកនីព្រះធម៌ទេសនាបាទThank you.
មិនយល់តាត្រីលាក់ឡើយអីឡើយយល់ខ្លាំងហើយដោយអំណាចព្រះមានបងបាសូមអនុមោទនីសូមអនុមោទនីខ្ញុំបានចូលរួមចំណែកក្នុងការស្ដាប់នៅបន្ទរទេសនានៅក្នុងវេលាឱកាសនេះដោយព្រះអង្គគ្រូបច្ចៈអធិការវត្តជូតអនារាមក្រុងញូវយ៉កសហរដ្ឋអាមេរិកមួយលើដោយផងគ្រូបុណ្យធឿនវត្តសាមគ្គីឈ្មោះវត្តហ្នឹងក៏ជារស់ញាតិញោមហ្នឹងក៏ជាស្ដីល្អស្ងាត់ស្ដាប់នៅប្រធរទេសនាអ្នកមូតាសាអគ្គវៈតោអរហតោសម្មាសម្ពុទ្ធិហសាអ្នកមូតាសាអគ្គវៈតោអរហតោសម្មាសម្ពុទ្ធិហសាអ្នកមូតាសាអគ្គវៈតោអរហតោសម្មាសម្ពុទ្ធិហសាញោមប្រកករណាសោមអភិវានមន្តុនកាយក្រាបថ្វាយបង្គំប្រជុំ៣នៃបត្រៃរដ្ឋគឺពុទ្ធរតន១ធម្មរតន១និងសង្ឃរតន១ដោយសេចក្តីគោរពកោតក្រែងមួយអលើសូមក្រាបថ្វាយបង្គំបទេរានគិរៈគ្រប់ព្រះអង្គជាពិសេសសូមក្រាបថ្វាយបង្គំលោកគ្រូតាស្គាល់ព្រះនាមព្រះអង្គគ្រូគំដាបចៅអតិកាលវត្តចូតនារាមព្រះអង្គគ្រូមុនធឿនបចៅអតិកាលវត្តសាមគ្គីសិតតែជាវត្តអារាមនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកហើយមួយអន្លើព្រះអង្គគ្រូពោវិសិទ្ធបញ្ញាបតិបោខនមកថកល្បីតោតោគទាពេញពិភពលោកហើយសូមធ្វើសេចក្តីរាប់អានដល់សាធុសប្បុរសប្រុសស្រីញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងបរិវេណវត្តជូតតនារាមយ៉ាងនេះមួយអន្លើដោយប្រធានគណៈកម្មការលោកអាចារ្យពុទ្ធបរិស័ទទាំងអស់
ដែលតែងតែឧបត្ថម្ភគាំទ្រលើកតម្កើងឲ្យតម្លៃគោរពព្រះពុទ្ធសាសនាក៏ដូចជាប្របីនៃជាតិរបស់ខ្មែរយើងហើយថ្ងៃនេះបានការរាប់អានពីលោកគ្រូបុធេរៈបានផ្ដល់នូវកិត្តិយសដល់ខ្ញុំប្រកករណាអាត្មាភាពចូលរួមសម្ដែងឬពិលើកយកនូវពុទ្ធវចនៈពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយកមកចែកប្រគេនញាតិញោមពុទ្ធបរិស័ទជាទីសម្រាប់ដូចតទៅសម្បត្តិអីក្នុងថ្ងៃនេះគឺជាថ្ងៃទី7នៃការបាត់បង់ធនធានមនុស្សដ៏ល្អមួយសម្រាប់ពុទ្ធសាសនាក៏ដូចជាបាត់បង់នៅវត្ថុដ៏មានតម្លៃសម្រាប់គ្រួសារសង្គមជាតិយើងហើយថ្ងៃនេះទៀតសោតខ្ញុំបកអរណាអាត្មាភាពមានផលវាសនាបានអង្គុយនៅធម្មវាសនាដើម្បីសំដែងនៅព្រះធម៌ទេសនាប៉ុន្តែពីម្សិលមិញញាតិញោមបានស្ដាប់ហើយធម្មកថាទី3បានសំដែងវែកញែកអធិប្បាយពន្យល់ឲ្យពុទ្ធបរិស័ទនឹងថាជ្រួតជ្រាបនៅអត្តន័យនៃកម្មវិធីបុណ្យញាតិញោមអញ្ជើញមកធ្វើបុណ្យតែងតែរំពឹងចង់បានបុណ្យអញ្ចឹងព្រះអង្គលោកបានពន្យល់ឲ្យយល់ថាធ្វើម៉េចដើម្បីបានបុណ្យហេតុអីបានជាញោមញោមនឹងអញ្ជើញមកវត្តអារាមគូបំណងចង់បានអីព្រះអនុនគឺជាអាសាវៈរបស់ព្រះពុទ្ធដែលមានចំណេះដឹងខ្ពស់ប៉ុន្តែខាងចាំញាតិញោមព្រះអង្គអាចចាំចេះទៅបានដែលល្បីនៅក្នុងសាវៈទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធដោយសារអីញាតិញោមគឺដោយសារព្រះអង្គបកាយខាងស្ដាប់ញាតិញោមសាវៈព្រះអង្គនឹងលោកកើតបោះញាតិញោមប៉ុន្តែព្រះអង្គនឹងខ្លាចឈាមបងអញ្ចឹងអត់មានដុកទ័រនៅវះគាត់ព្រះអង្គកើតទេអញ្ចឹងព្រះពុទ្ធលោកយល់ថាដើម្បីវះបោះព្រះអនុនទៅបានតរតែព្រះអង្គសំដែងបធរទេសនាដល់ពេលព្រះអង្គសំដែងបធរទេសនាដុកទ័រនឹងមកវះកាត់បោះញាតិញោមគឺព្រះអនុនអត់ងាកទេញាតិញោមគឺតែនៅស្ងៀមទោះបីជាវះគេអីយ៉ាងណាគឺព្រះអង្គមានរឿងអីកើតឡើងគឺព្រះអង្គអត់ងាត់ទេអត់មកពីដល់ស្ងាត់ក៏រហូតដល់ព្រះអង្គសំដែងធ្វើចប់ការវះកាត់ជាបាលជំងឺបោះរបស់ព្រះអង្គទៅជានេះសរបញ្ជាឲ្យឃើញតាសត្វតវិយៈបញ្ញាញាតិញោមបញ្ញានឹងកើតពីការស្ដាប់គេព្រះអង្គហ្នឹងក៏មិនធៀបច្រើនស្ដាប់ច្រើនចម្រើនចាំញាតិញោមព្រោះកណ្ដាលយើងស្ដាប់ច្រើនអញ្ចឹងយើងចាំយើងចាំមិនមែនចេះដោយសារនិយាយហើយក៏មិនមែនបានបុណ្យកុសលដោយសារយើងប្រោកប្រាជ្ញច្រើនដែរញាតិញោមពីព្រោះផ្លូវបប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាបុរាណខ្មែរយើងដល់អង្ដាតជាអាចកំឡងបានសក់ទុះផងពីព្រោះអង្ដាតកណ្ដាលយើងចូលវត្តអារាមយើងរក្សាសង្រួមនៅកាយវាចាចិត្តញាតិញោមកាយវាចាចិត្តនេះសំខាន់ណាស់ញាតិញោមប៉ុន្តែផ្លូវទី1គឺមាត់មាត់យើងហ្នឹងគឺថាសង្រួមញាតិញោមពលពាក្យណាពីរោះបើសិនជាយើងចូលវត្តអារាមសំខាន់តែគេញាតិញោមស្ងាត់អរិយស្ងាត់ណាស់ញាតិញោម
កាលណាយើងជ្រះថ្លានៅក្នុងការស្ងាត់ញញោមបានបន់ច្រើនបន់ទៅខ្លួនឯងផងបន់ទាំងអ្នកនៅក្បែរខ្លួនយើងផងអញ្ចឹងហើយញញោមដើរមើលទៅជុំវិញពិភពលោកមិនថាសាសនាណាសាសនាណាទេជាពិសេសនៅខាងមហាយានខាងប្រទេសចិនតៃវ៉ាន់រាប់ម៉ឺនអ្នកញញោមនៅក្នុងហលណាយើងមើលពីកាលដូចអត់មានមនុស្សអញ្ចឹងខ្ញុំស្ងាត់ឲ្យឈឹងបងអាចូលបើកគៀខ្វាក់ទៅវាសត្វតែមនុស្សស្ងាត់ឈឹងតែហ្មងអត់មានដឹងថាមានមនុស្សនៅក្នុងហ្នឹងនេះសោបញ្ជាក់ឲ្យគេថាញាតញោមយល់ញាតញោមចង់បានបនចង់បានកសលច្បាស់លាស់ហើយចង់ជាពុទ្ធសាសនិកគំរូសម្រាប់ខ្លួនឯងផងសម្រាប់ការប្រទេសជាតិរបស់យើងជាគំរូសម្រាប់កូនចៅពុទ្ធបរិស័ទជំនាន់ក្រោយផងយ៉ាងណាមិញដូចជាឧបាសិកាដែលបានទទួលមរណកាលទៅដែលបានលាយើងទាំងអស់គ្នាអស់រយៈពេល7ថ្ងៃហើយហើយការលានេះมันមានថ្ងៃត្រឡប់មកវិញឡើយគឺការលាទៅអស់រហូតហើយអ្វីដែលសល់គឺទង្វើល្អសេចក្តីល្អរបស់គាត់ដែលគាត់នឹងគឺជាជីដូនតែគាត់នឹងជាម្ដាយគាត់នឹងជាឧបាសិកាគំរូសម្រាប់ពុទ្ធសាសនិកយើងហើយដូច្នេះហើយបានជាមโนសេចក្តីតនាដកជាប់របស់កូនចៅក៏ដូចជាពុទ្ធបរិស័ទប្រសងគ្រប់អង្គតែងតែនឹកនៅកាយវិការដ៏ល្អគឺការជួយការចូលរួមចំណែកក្នុងការអភិវឌ្ឍពុទ្ធសាសនារបស់ខ្មែរយើងក្នុងភពផែនដីយើងនេះយើងដឹងហើយប្រទេសយើងជាប្រទេសមួយកំពុងអភិវឌ្ឍតែជួបសង្គ្រាមរ៉ាំរ៉ៃពីជំនាន់មួយទៅជំនាន់មួយធ្វើឲ្យខ្មែរយើងបែកបាក់គ្នាបែកបាក់គ្នាដោយសារអីញោមដោយសារមាត់យើងនេះបើយើងអត់សង្រួមនៅមាត់របស់យើងវាចាររបស់យើងធ្វើឲ្យបែកបាក់សង្គមមួយឲ្យខ្ចាយសូម្បីតែពិភពលោកនៅតែពីរនាក់ក៏បែកបាក់គ្នាដែរដោយសារយើងអត់បានសង្រួមនឹងវិចារអញ្ចឹងយើងសិក្សាប្រវត្តិសាស្ត្រក៏ដូចជាពុទ្ធិកាលរបស់ព្រះសម្មាសម្ពុទ្ធក៏ឲ្យសង្រួមកាយវាចាពីព្រោះបុរាណថាសម្ដីសជាតិនិយាយសពុយនិយាយគឺអតច្ចរៈរបស់យើងហ្នឹងហើយតែគេមើលដល់ជីដូនមុនដំបូងថាមើលស្រឡាញ់កូនតែមើលម្ដាយប៉ុន្តែព្រោះប្រកាយទៀតមើលដល់ជីដូនហ្នឹងញាតិញោមដូនហ្នឹងគឺយាយហ្នឹងហើយយាយហ្នឹងក៏ជាគ្រូរបស់ចៅយាយនឹងក៏ជាពេកខ្លះក៏ជាមេត្តារបស់ចៅយាយនឹងក៏ខ្លះជាមិត្តរបស់ចៅភាពសិទ្ធស្នាលរបស់ចៅគ្រប់រូបគឺជាមួយនឹងជីដូននឹងគ្រប់គ្នាជាច្រើនក៏តែហេតុធ្វើឲ្យចៅនឹងនឹកអឡោះអឡៃនៅទង្វើល្អរបស់ជីដូនក៏ស្ដុកស្ដួលមិនចង់បែកទេញាតិញោមប៉ុន្តែវាជាច្បាប់ធម្មជាតិញាតិញោមប្រពន្ធលោកសំដែងហើយអនត្តលក្ខណៈសោតបកកើតចាស់ឈឺស្លាប់វាជាធម្មជាតិតែកើតចាស់ឈឺស្លាប់នេះអត់មែនមានតែយើងជាអ្នកកាន់ពុទ្ធសាសនាទេញាតិញោមសាសនាណាក៏ដោយនៅក្នុងលោកនេះអ្វីក៏ដោយតែមានកើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិអញ្ចឹងហើយជីវិតគាត់មានអត្តន័យទៅបានដោយសារគាត់ធ្វើអំពើល្អស្លាប់ទៅហើយក៏ពិតមែនតែគេឈ្មោះគាត់នៅគេឈ្មោះគាត់នៅគាត់បានបន្សល់ទុកដើម្បីអីដើម្បីយើងទាំងអស់គ្នានេះហើយបណ្ដាំរបស់ម្ដាយគ្រប់រូបរបស់ជីដូនគ្រប់ដូចអត់មានអីទេញញោមកូនណោចេះស្រឡាញ់គ្នាណាកូនណាកូនជួយគ្នាចៅឲ្យចេះស្រឡាញ់គ្នា
យាយម្ដាយស្ដាប់ទៅបិទភ្នែកចិត្តហើយហើយវាថាឈ្លោះវាបិទភ្នែកអត់ចិត្តហើយប្រពន្ធលោកសំដាយនេះខ្ញុំតាអារម្មណ៍អត់ស្ងប់ហើយស្លាប់ចុះទេបរិសន្ធិឋានរូបថ្មងមានខ្ញុំតាម្ដាយនឹងអារម្មណ៍ស្ងប់ហើយញាតិញោមតើអូននឹងតើអត់ស្ងប់ទៅគឺទៅនៅរូបអញ្ចឹងហើយបានជាឲ្យយើងនេះចេះស្រឡាញ់គ្នាគ្រប់បណ្ដាំអពុកបណ្ដាំអ្នកម្ដាយបណ្ដាំអ្នកប្រាជ្ញទាំងអស់ឲ្យយើងចេះសាមគ្គីជាអនុគ្រោះគ្នាបងកុំដណ្ដើមគ្នានិយាយកុំដណ្ដើមគ្នាដើម្បីបង្ហាញនូវចំណេះដឹងកុំអួតចំណេះដឹងគ្នាបើសង្គមសពថ្ងៃនេះចូលចិត្តអួតចំណេះដឹងគ្នាចូលចិត្តអួតនឹងការនិយាយនិយាយច្រើនវាមិនសំខាន់ប៉ុន្មានទេសំខាន់និយាយទៅវាត្រូវញាតិញោមតែនិយាយទៅខុសយើងស្ដាយបរមថ្មីយើងថាមានហេករ៉េនឹងអោតកប៉ះញាតិញោមខ្មើខ្មាស់ពើមបាបពើមនៅទីសាររបស់ខ្លួនដែលនិយាយទៅខុសនោះគឺស្ដាយដេកអត់លោកអីញាតិញោមហើយនៅទីសាររបស់ខ្លួនហ្នឹងអញ្ចឹងបានបរមលោកមកងាយឲ្យនិយាយប្រទេសប្រដាស់ហ៎ពីដើមទេសនាសត្វតែមានសត្យាអានទៀតហ៎ព្រោះអីបុរាណអ្នកប្រាជ្ញខ្លាចយើងនិយាយទៅវាខុសនៅពុទ្ធិកានិយាយប្រទេសផ្ដាស់ពីព្រោះយើងគិតវាមិនដូចព្រះអរិយបុគ្គលគិតទេញាតិញោមកំណត់យើងជុំកាលខុសជុំកាលអាចត្រូវប៉ុន្តែព្រះអរិយបុគ្គលព្រះសម្មាសម្ពុទ្ធគឺព្រះអង្គលោកចាក់លុះបើយល់ច្បាស់ត្រាស់ដឹងជាកំពូលនៃលោកអញ្ចឹងមិនងាយខុសអញ្ចឹងហើយបានជាតាមបរានយើងឲ្យនិយាយអីអត់ឲ្យឆ្ងាយអំពីពុទ្ធិកាតដោយព្រះអង្គគ្រូលោកប្រកាសដល់អាត្មានឹងប្រធានអង្គការធម្មទេសសង្គមញាតិញោមតអាត្មាមិនដែលប្រកាសខ្លួនឯងទៅប្រធានអង្គការឲ្យទេញាតិញោមគឺដល់អង្គការនឹងខ្លាចអាត្មាអង្គការធម្មទេសសង្គមនៅស្រុកខ្មែរអង្គការនឹងឃើញខ្លះញាតិញោមធម្មទេសសង្គមនោះមិនមែនគ្រាន់តែសំដាយបទទេញាតិញោមចុះទៅតាមតំបន់ដាច់ស្រយាលញាតិញោមតាមជនបទដាច់ស្រយាលកន្លែងណាដែលពិបាកនឹងទៅស្មារតីជាយាមទៅឲ្យដល់ជាពិសេសនោះគឺបានធ្វើកិច្ចការមួយចំនួនក៏បានរៀបចំប្រជុំធម្មកថាប្រជុំធម្មកថាទូទាំងប្រទេសក៏ពីរដងអង្គពោវិសិទ្ធលោកនៅខាងមុខនេះធ្លាប់និមន្តចូលរួមដែរជាមួយព្រះអង្គគ្រូសាន្តជាក៏ដូចជាធម្មកថានានានៅក្នុងស្រុកខ្មែរបាទការជួបជុំមួយប្រវត្តិសាស្ត្រសម្រាប់សង្គមយើងមិនងាយអ្នកប្រាជ្ញណាមកជួបជុំគ្នាបានទេញាតិញោមជាពិសេសធម្មកថាល្បីតឲ្យអង្គការធម្មទានសង្គមនោះបានរៀបចំប្រជុំធម្មកថាទូទាំងប្រទេសនោះពីរលើករួចមកហើយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលធ្វើឲ្យអ្នកប្រាជ្ញលោកអ្នកចេះដឹងពុទ្ធសាសនារំភើបត្រេកអរពជាពុទ្ធបរិស័ទសប្បាយចិត្តតែឃើញព្រះសង្ឃចេះស្រឡាញ់គ្នាចេះជួបជុំគ្នាចេះពិភាក្សាគ្នានេះអ្វីដែលអង្គការធម្មទានសង្គមធ្លាប់បានធ្វើមានច្រើនតទៅទៀតប៉ុន្តែក្នុងន័យនេះអាត្មាគ្រាន់តែលើកចំណុចខ្លះៗដើម្បីញាតិញោមយល់ដឹងព្រោះញាតិញោមក៏អាចអត់ស្គាល់អញ្ចឹងលោកនេះមកពីណាក៏សំឡេងទេសនាក៏ដូចជាមិនពិរោះធម្មកថាផ្សេងៗពិរោះណាសំឡេងអាត្មាមិនពិរោះទេញាតិញោមអូសម្លេងអ្នកខេត្តកំពង់ចាមនិយាយកបត់ហើយលោកអ្នកប្រាជ្ញលោកតាពីរស់នឹងប្រយ័ត្នណាញាតិញោមណាក៏រឿងតែទូរស័ព្ទអីញោមណាហ្នឹងអត់ទៀងទេញោមណាព្រះអង្គសម្ដែងជួយតាញាណោនេះព្រះអង្គលោកសម្ដែងថាកុំទុកចិត្តជនណាពីនេះប្រាយអពីនេះហ្នឹងញោមថាអ្នកណាគេអពីនេះទាំងអ្នកគួរអ្នកតបធរហ្នឹងញាតិញោមក៏ទន់ជំរុំជំរុំទៅអាត្មាអីហ្នឹងមកពីព្រៃញោមច្រឡំតៃលោកនេះគួរឲ្យជ្រះថ្លាគឺជំរុំជ្រះថ្លាជឿទេថាកុំអាចជឿ
ពុទ្ធលោកដាក់ប្រាយយើងទៅកុមារជឿកុំឃើញតែតងោតងោលៀកស្បង់ក្រហមក្រហមនឹងអីចេះតែជឿណាយកកុំជឿប្តីប្រាពិចារណាសិនហើយកុំឃើញថាទេប្រោយប្រោយអឺបកាយនឹងអ្នកប្រាជ្ញថាកុំអាជឿព្រោះបុរាណលោកប្រាប់ឲ្យថាឃើញប្រោយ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 នោះទៅបាត់ប្រឡោះហើយសំខាន់វាត្រប់ត្រប់ក៏នៅជុំវិញពុទ្ធបរិស័ទដែលរស់នៅរួមសុខរួមទុក្ខជាមួយជាពុទ្ធបរិស័ទនៅកន្លែងនេះក៏វាអត់ស្មានអីមកប្រោយប្រោយទៅបាត់ហើយយោមស្រឡំនៅអីស្រឡាញ់អាត្មាណែទាំងនៅក្បែរនេះដូចមិនទៅត្រូវសោះដូចមិនល្អសោះចេះតែទៅដូចកូនណាញោមកូននឹងនៅចំណែកអើនៅជាមួយកូននោះចេះតែទៅហើយនេះអាកូនយូរយូរមកម្ដងណាស្រឡាញ់តសើល្អអាហ្នឹងអាត្មាចង់ចម្រើនលឹកដាស់ញាតញោមឲ្យភ្ញាក់ក៏ញាតញោមនឹងយល់ហើយក៏ដឹងអស់ហើយហើយបទទេសនានេះញាតញោមចេះស្ដាប់ចេះធ្វើទៀនចេះធ្វើកំចេះហៅកថាតាំងពីអាត្មាមិនតន់កើតមែនទេញាតិញោមញាតិញោមចេះហៅកថាតាំងអាត្មាមិនតន់កើតចេះធ្វើទៀនតាំងពីអាត្មាមិនតន់កើតណាព្រោះសងមែនអាត្មាមកទោះទេសនាអបរំញាតិញោមរឿងធ្វើទៀននឹងទៀតទេញាតិញោមណាប៉ុន្តែក្នុងថ្ងៃនេះអាត្មាដើម្បីឆ្លងនឹងទឹកចិត្តម្ចាស់ទៀនប្រធានតាមប៉ុនទឹកសឹមជាបច្ច័យអធិការអតីតៈបអតីតបច្ច័យអធិការនៅវត្តយើងនេះផងហើយជាបរិស័ទគម្រូទៀតញញោមនេះបានបញ្ជាក់ថាអ្នកបួសអ្នករៀនក៏បួសហើយរៀនសិក្សាចេះដឹងសឹកទៅវិញក៏ប៉ុតមែនប៉ុន្តែនៅមានអេរិយាបថគោរពឲ្យតម្លៃជួយជ្រោមជ្រែងវត្តអារាមពីព្រោះវត្តមិនអាចរីចម្រើនទៅបានអាស័យពុទ្ធបរិស័ទទេញញោមបើពុទ្ធបរិស័ទមិនអត់ចូលរួមលើកបង្កើនឲ្យតម្លៃទេប្រកបជាវត្តនឹងអត់រីចម្រើនទេញញោមបច្ច័យអតិកាអាចឈរជើងទៅបានឯស្អីព្រះសាបរិស័ទទាំងអស់ឲ្យតម្លៃគោរពលើកទឹកចិត្តលោកដូចលោកគូអាពាធចឹងគឺថាញាតិញោមមើលក៏ខុសត្រូវដូចជាកូននេះញាតិញោមឈឺយ៉ាងម៉េចទុកទុកយ៉ាងម៉េចត្រូវទៅពេទ្យអីយ៉ាងម៉េចបីព្រោះដឹងស្រាប់ហើយលោកនៅស្រុកនេះអត់មានឡាននេះនៅកន្លែងនេះអត់មានបើកឡានបើកអីបានទេញាតិញោមអាត្មាធ្លាប់ទៅប្រទេសម៉ាឡេបងតើតាមផ្លូវប្រសក់គេមុនសួរទៅទៅណាគេកាន់ពុទ្ធសាសនាដែរហើយយើងប្រាប់ទៅគេជូនយើងទៅញញោមអីអាត្មាទៅឆ្ងាយមែនតើខ្លាចចិត្តគេណាហើយញោមអាត្មាខ្លាចចិត្តញោមហ្នឹងបងគាត់និយាយថាដឹកគុណតើដឹកគុណពាក់ព័ន្ធនេះហើយដឹកគុណទៅណាទៅទៅមានអ្នកជូនហើយកណាហ្នឹងក៏គុណតើដឹកគុណបានផ្ដល់កិត្តិយសផ្ដល់ឱកាសឲ្យខ្ញុំកណាហ្នឹងបានធ្វើបុណ្យធ្វើកុសលបានជូនដឹកគុណអានិអេរិយាបថអ្នកកាន់ពុទ្ធសាសនាញាតិញោមហើយប្រគួតប្រជែងគ្នាផ្លាស់ប្ដូរលោកគ្រូចារិកាថាមានទេរតិកាហើយផ្លាស់ប្ដូរក្នុងន័យផ្លាស់ពីចិត្តល្អទៅចិត្តអាក្រក់ផ្លាស់ពីធ្លាប់និយាយអាក្រក់ទៅនិយាយល្អផ្លាស់ពីធ្លាប់ធ្វើអាក្រក់ទៅធ្វើល្អផ្លាស់ពីធ្លាប់គិតអាក្រក់ទៅគិតល្អបងអានេះអ្វីដែលយើងផ្លាស់ប្ដូរអត់មានបាច់ទៅផ្លាស់ប្ដូរឲ្យផ្លាស់នូវគំនិតរបស់យើងបងពីពូផ្នែកគំនិតរបស់យើងនេះសំខាន់ណាស់ញញុំទឹកថេរបស់យើងនេះគឺអាសំខាន់ជាងគេបងអាតងអាស្មាទៅណាមកណាតែនេះសូមពោពីព្រះពីញញុំទី1បើអាស្មាគិតខុសហើយសូមព្រះនេះជួយជំរុញផ្លូវចិត្តអាស្មានឹងគិតត្រូវវិញផងបើទី2បើអាស្មានិយាយទៅគេហើយដើម្បីឲ្យគេល្អទេគេមិនស្ដាប់សូមកុំឲ្យចិត្តនឹងខឹងគេបើឲ្យអនុគ្រោះបើការអនុគ្រោះឲ្យអ្នកដទៃប៉ុណ្ណាមានន័យថាកំពុងតែធ្វើសេចក្តីល្អសម្រាប់ខ្លួនឯងញញុំយើងខំនៅណាម្នាក់យើងព្យាយាមអនុគ្រោះឲ្យបុគ្គលនោះមានន័យថាយើងកំពុងធ្វើសេចក្តីល្អសម្រាប់ខ្លួនឯងបងឲ្យខ្លួនឯងនឹងសុខចិត្តបង
ដែលបុរាណលោកថានៅលើមេឃអស្ចារ្យជាងគេអីគេញញុំរួមតារានៅលើផែនដីអ្វីដែលស្អាតជាងគេញញុំគឺចិត្តយើងមានមេត្តាតែមានចិត្តមានមេត្តាញញុំស្អាតទេញុំស្អាតទេដូចជាយាយហ្នឹងហាក់ដូចបានចៅស្រឡាញ់មែនដោយសារលោកយាយគាត់មានមេត្តាចំពោះចៅស្រឡាញ់ចៅមានព្រមវិហិទ័យចំពោះចៅអញ្ចឹងយូរឲ្យចៅនឹងស្រឡាញ់បងមិនអាចបំភ្លេចបាននៅពីសំដីសូមបើក៏លើកឡើងអញ្ចឹងបងបរាយើងចង់ភ្លេចចៅឯងស៊ីបាយដេកបន្តែបាយដេកទេប្រយ័ត្នកើតជាសត្វក្បើចៅនោះភ័យញញោមពីនេះមានអត្តន័យណាស់សម្រាប់មនុស្សយើងគ្រប់គ្នាជាពិសេសបានដកជាប់នៅក្នុងប្រអៅរួមចិត្តរបស់ចៅគ្រប់គ្រប់គ្នាបានអប់រំឲ្យចៅឲ្យក្មេងមានអិរិយាបថល្អការរស់នៅសង្គមបងខ្ញុំស្ដាប់បានទេប៉ណ្ណឹងញញោមបាទខ្ញុំជាណាមើលទៅបាទអាត្មាទៅកន្លែងណាក៏ដោយអាត្មាអាមេរិក4ដងហើយបាទប៉ុន្តែញាតិញោមមិនសូវស្គាល់ទេព្រោះអាត្មាដើរតាមវត្តតាមមានលោកអង្គណានៅនឹងឲ្យមានអ្នកដំណើមានទេទូរស័ព្ទចោះឡើងតាក់ទងញាតិញោមនឹងវត្តនឹងដឹងឲ្យឆ្លោះគ្នាមកអត់យូរទេបាទពីព្រោះមាត់យើងនេះនិយាយចោះនិយាយឡើងមិនដែលនិយាយល្អទេកំរោនិយាយល្អរឿងខ្លួនឯងទៅប្រាប់គេណានិយាយទៅរឿងអាគេអាក្រក់នឹងមកប្រាប់អ្នកដទៃនឹងយើងទៅរៀនស្មោះត្រង់ជាមួយខ្លួនឯងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមនុស្សត្រូវមានបាវចនាសម្រាប់ខ្លួនឯងដូចយើងប្រទេសកម្ពុជាមានបាវចនាស្អីគេញញោមជាតិសាសនាព្រះមហាក្សត្រគឺជាសសរស្តម្ភសម្រាប់ត្រង់ឲ្យប្រទេសយើងមានឈ្មោះនៅក្នុងពិភពលោកបានមនុស្សយើងអាចមានតម្លៃនៅក្នុងសង្គមទៅបានត្រូវមានត្រៃកោតធម៌ដែលជាសសរស្តម្ភសម្រាប់ត្រួតត្រងជីវិតរបស់យើងឲ្យមានតម្លៃក្នុងសង្គមទី1ត្រូវមានសច្ចធម៌ហើយត្រូវមានសច្ចធម៌ហើយញញោមទី2មានខន្តីទី3មានកតញ្ញូហើយសច្ចៈនឹងញញោមធ្វើឲ្យសង្គមមានសន្តិភាពល្អណាស់ក្រុមហ៊ុន1វត្តអារាម1តាមមានភាពស្មោះត្រង់ហើយក្រុមហ៊ុននោះល្បីហើយញញោមហើយបើសិនតែកោះឲ្យសំបីតែប្តីប្រពន្ធរស់នៅមួយគ្នាកូន14 10ក៏នៅបែកគ្នាដែរដូចស្អីខ្វះនៅសច្ចៈការស្មោះត្រង់គ្នាទី2គឺមានខន្តីអត់ខ្មុកអត់អោនបើមានណាណាមានកំហុសខុសឆ្គងយើងទៅអនុគ្រោះរងវិជ្ជាបាយមិនមែនខុសឲ្យចាំមើលកំហុសឲ្យចាប់កំហុសញាតិញោមគ្មានណាណាល្អអត់ខុសទេនៅលើលោកនេះរាប់ខ្លួនយើងមុនគេយើងមុនគេកុំឲ្យចង្អល់អ្នកដទៃញាតិញោមរាប់យើងមុនគេអានឹងជាអត្រិស្ដីជាពាក្យព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធទី3ត្រូវមានកតញ្ញូញាតិញោមការតបស្នងសងគុណជាកតបកិច្ចរបស់យើងគ្រប់គ្រប់គ្នាមិនមែនតែគ្រួសារញោមនេះមានកតបកិច្ចទេគ្រួសារញាតិញោមទាំងអស់ត្រូវមានកតបកិច្ចតបស្នងសងគុណអ្នកមានគុណអ្នកមានគុណមានមាតាបិតាជីដូនជីតាគ្រូឧបជាយាចារ្យពីព្រោះមនុស្សចាស់គឺជារតនវត្ថុសម្រាប់សង្គមយើងមិនមែនជារបស់ដែលយើងត្រូវបោះបង់ចោលទេញោមតោះគឺជារតនវត្ថុសម្រាប់យើងគោរពបូជាជាគំរូសម្រាប់កូនចៅជំនាន់ក្រោយនេះទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធញោមទី1ត្រូវមានសច្ចៈញោមត្រូវដឹងសច្ចៈធម៌បើញោមណាក៏ស្រឡាញ់ដែរអ្នកស្មោះត្រង់បើហើយតើអត់ស្មោះត្រង់ទេគឺស្អប់មកហើយសូម្បីតែខ្លួនយើងនេះគ្នាតែយើងអត់ស្មោះត្រង់ខ្លួនឯងទេញោមអត់សក់ទេញញោមគេមិនដឹងក៏យើងដឹងខ្លួនឯងដែរបងយើងប្រហកអ្នកដតីបានតែយើងមិនអាចប្រហកខ្លួនឯងបានទេអញ្ចឹងធ្វើឲ្យចិត្តយើងស្ងប់កាលណាយើងបង្ហាញទៅទោះកំហុសរបស់យើងដល់គេដឹងទៅយើងមានអារម្មណ៍សុខចិត្តណាញញោមសុខចិត្តមែនទែនបាននិយាយការពិតយើងរស់នៅក្នុងសង្គមមួយ
ដោយពេញមកពេញមកខាងទីនោះដូចនេះយើងបានអនុគ្រោះឲ្យគេយើងសុវ័យចិត្តយើងបានមកដេកលក់អូយើងបានអនុគ្រោះឲ្យនេះនេះណាគេបានធ្វើសេចក្តីអក្រក់មកលើយើងដោយអចេតនាក្តីចេតនាក្តីយើងបានអនុគ្រោះយកយល់ឲ្យគេបហើយកតញ្ញូបានតបស្នងសងបដល់អញ្ចឹងទៅយើងសុវ័យចិត្តរស់នៅមានតម្លៃដូចពលឺតាមឈរពំតាមបំភ្លឺយើងយើងញញុំទៅណាមកណានោះគឺថាគេឆ្លងហោកអានយើងច្រើនបងលោកសំដែងដូចមិញហ្នឹងញញុំត្រូវមានអីសុំសិល5ញញុំឲ្យតែមនុស្សមានសិល5ឲ្យប្រទេសយើងមិនបាច់មានអីណាច្បាប់សុភីអីឲ្យអស់លុយអស់កាក់រាប់ពាន់លានញញុំមនុស្សមានសិល5ឲ្យស្រុកក្នុងសន្តិភាពត្មងញញុំឲ្យមានសិល5មានអីខ្លះញញុំកុំឲ្យសម្លាប់ចាប់កុំឲ្យពូតផលកំហុសលួចទ្រព្យសម្បត្តិអ្នកដទៃហើយប្រព្រឹត្តខុសក្នុងកាមបាទសាគ្រឿងសវងសាគ្រឿងសវងនោះគឺវិនិច្ឆ័យខ្ញុំទាំងអស់នេះគឺសិតតែជាសសរស្ទំសម្រាប់ត្រូវយើងដែរជាគ្រឹះបើវាពុកសសរណាមួយហើយវាដាំដោងហើយញញោមប៉ុន្តែមនុស្សយើងអត់ទៅចាប់អារម្មណ៍រឿងគ្រឹះទេចាប់អារម្មណ៍រឿងក្បាច់អូរងនេះក្បាច់ស្អាតហើយញញោមតែបើអត់មានគ្រឹះពីពុទ្ធបរិស័ទនឹងចូលរួមគាំទ្រឧបត្ថម្ភទេវត្តនឹងក៏អលំណាស់ញញោមក៏អត់ទៅរួចដែរអញ្ចឹងគឺយើងចាប់អារម្មណ៍សាងជ្រឹះឲ្យបានរឹងមាំសម្រាប់សង្គមជាតិក៏ដោយសារខ្មែរយើងប្រព័ន្ធវិជ្ជាទូរទស្សន៍ប្រកាសឲ្យញាតិញោមជាតិរដ្ឋនគរជាតិក្រៅពីអង្គរឲ្យញាតិញោមក៏ឥឡូវសំណួរគេសួរថាអ្វីជាមរតនភាពរបស់ជាតិអាកូនក្មេងគេថាស្ដាប់ពីអង្គរញាតិញោមប្រព័ន្ធទូរទស្សន៍ផ្សាយថាអញ្ចឹងថាអ្វីជាមរតនភាពជាតិស្ដាប់ពីអង្គរគេស្ដាប់ពីរបស់ជាតិមរតនភាពជាតិហើយដល់សំណួរគេសួរក្មេងៗថាអ្វីជាមោទនភាពរបស់ជាតិយើងក្មេងវាឆ្លើយថាស្រាវពីអង្គរហើយញញុំគិតមើលមកហើយសង្គមនេះទៅជាយ៉ាងណាប្រទេសកាន់ព្រះពុទ្ធសាសនាដែលមានវប្បធម៌ត្រចះត្រចង់ដែលពិភពលោកគេទទួលស្គាល់មានតម្លៃដែលពិភពលោកមិនមានគឺប្រាសាទអង្គរវត្តក៏ប្រាសាទអង្គរវត្តហ្នឹងញញុំស្គាល់ជាព្រលឹងរបស់ជាតិយើងយើងមានកិត្តិយសគេស្គាល់ពីសាអង្គរវត្តហ្នឹងញញុំអញ្ចឹងយើងទៅស្គាល់ព្រលឹងរបស់យើងណាតែអស្ចារ្យព្រលឹងយើងយើងបាត់បង់ព្រលឹងអតសញ្ញាណរបស់យើងណាតើព្រលឹងយើងជាអ្វីនៅណាគេណាកើតព្រលឹងនឹងមកអង្គរវត្តនឹងគេណាគេកសាងនៅសម័យណាយើងទៅសិក្សាឲ្យស្គាល់អំពីខ្លួនឯងជាខ្មែរស្គាល់ម្ចាស់ព្រលឹងរបស់យើងឲ្យច្បាស់ដើម្បីអីដើម្បីកុំឲ្យគេយកបានកាលណាគេយកយើងទៅយើងអត់ស្គាល់ព្រលឹងខ្លួនឯងយើងជាពុទ្ធសាសនិកអត់ដឹងថាប្រពុតនឹងអប់រំយ៉ាងម៉េចដល់ទៅវត្តនឹងលោកអប់រំយើងយ៉ាងម៉េចអត់ដឹងថ្លែងគុំប្រាប់3ដងមានន័យថាម៉េចញញោអានឹងយើងត្រូវដឹងបើដាក់ចុះនៅអាស្មេមីនះលោភៈទោសៈមោហៈញញោមកនឹងឲ្យធុបបិសាយតំណាងឲ្យហីតំណាងឲ្យទោសៈមោហៈរបស់យើងឲ្យវិឆេឲ្យវារលត់បាត់ទៅដូចជាភ្លើងធូបចឹងហ្នឹងញញោតោះកុំឲ្យនៅប្រកាន់មកឧបាទានប្រកាន់អញ្ចាស់អញអីអូអបានេះញញោអលីយមកអលីខ្លួនឯងហ្នឹងញញោអត់ធ្វើល្អគ្រប់យ៉ាងមកប្រគេនឯងលោកមិនមែនដើម្បីប្រសងទេណាដើម្បីខ្លួនយើងទេញញោមដើម្បីបំប្រសងសម្រាប់យើងសម្រាប់ពុកបការីជនសម្រាប់កូនចៅជំនាន់ក្រោយតែនេះគឺទិសដៅដែលយើងជើញមកវត្តប្រគួតប្រជែងគ្នាជួយសម្អាតវត្តបងយកមួយនៅម៉ាឡេនៅចោហោជាប់សិង្ហបុរីញញោមយកបច្ច័យមកចូលវត្ត10លានដុល្លារពេលតែគាត់អញ្ជើញមកវត្តម្ដងម្ដងគាត់ទៅណាញញោមគាត់ទៅប្រគុណទេបងទៅផ្ទះបាយទៅលៀងប្រគុណទៅលៀងផ្ទះបាយទៅបោសសម្អាតវត្តរៀងរាល់ឲ្យគាត់មកវត្តបាទគាត់ថាហេតុអី
គាត់បានដោះខាត់សម្អាតចិត្តខ្លួនឯងអាបច្ច័យដែលគាត់កសាង10លានដុល្លារគឺជាគុណមួយតែវិញគាត់មកវត្តគឺគាត់ខំដោះខាត់សម្អាតចិត្តខ្លួនឯងបានដាក់ចុះនៅសេចក្តីប្រកាន់គ្រប់យ៉ាងបោះសម្អាតវត្តប្រគល់បច្ច័យនេះសន្សំបុណ្យកុសលប្រគល់បច្ច័យគ្នារឿងអ្នកណាមានមេត្តាជាងអ្នកណាអើមានមេត្តាប៉ុណ្ណាអញមានមេត្តាលើអញស្វែងគុំបីដងអញខំជួយមកផ្កាត់ដងឲ្យលើញោមប្រគល់បច្ច័យបែបនេះបាននាំឲ្យជីវិតយើងមានសេចក្តីសុខសង្គមនឹងមានការអភិវឌ្ឍនឹងទទួលស្គាល់ពីឆាកអន្តរជាតិអាត្មាអត់សំដីឲ្យច្រើនទេព្រះអង្គគ្រូតែ10នាទីបានហើយបងប្អូនតើយើងរាប់ទៅច្រើនណាស់ក៏អាត្មានឹងនៅវិជ្ជាមណ្ឌលវិបស្សនាបន្ទាយយមរាជញោមញោមនឹងទៅយមរាជនឹងខ្លាចបើកុំខ្លាចអីព្រោះញោមសិតតែជាអ្នកស្មោះត្រង់ព្រោះយមរាជអត់ស៊ីសណូទេញោមណាក៏ហែងថៃអុកញ៉ាយដល់ក៏ងាប់ដែរញោមមានណាអត់ងាប់ទេញោមស្ដាច់ចាក់កភពស្ដាច់អន្តរជាតិអីក៏ងាប់ដែរបងយុំរៀននឹងអត់ស្មោះតអត់រែងស៊ីសំណូទេអូបងយុំរៀនស៊ីសំណូពុះអ្នកមានអត់ចេះងប់ព្រោះមានលុយច្រើនយកទៅសោបញញោមអូហើយនិយាយចឹងអាត្មាចេះចោះទៀតអ្នកពូនិយាយការពិតញញោមហើយបើពូអត់និយាយការពិតសង្គមនឹងវិវរបើសង្គមមិនទៀតបើសោកសង្គមលោកចុះបើលោកហ៊ាននិយាយការពិតក្នុងសង្គមសង្គមមួយដែលមានការអភិវឌ្ឍមានការរីកចម្រើនទទួលស្គាល់អំពីខ្លួនឯងនិងសង្គមបានសង្គមអីញញោមអត់មានសង្គមអីទេបងអញ្ចឹងបទទេសនាចូលរួមប៉ុណ្ណេះកុំឲ្យវែងឆ្ងាយពីព្រោះប្រសងបានឆាន់រួចអស់ហើយបាទសូមនមោទនាអរគុណប្រសងដែលបានសម្ដែងបទទេសនាមកប៉ុណ្ណេះហើយធម៌អាត្មានេះតិចនេះតិចនោះតិចມັນល្បីញោមស្ដាប់ស្ដាប់មិនទៅជាពីរោះបើសង្ឃឹមថាតិចក្រៃច្រៃដីញោមនៅបានជាកតេដើម្បីចែកទម្លែកបន្តកូនចៅមនុស្សគ្រប់គ្នានៅជុំវិញយើងណាសូមនមោតនីអាចជុំក្រោយសូមប្រគេនបុណ្យសាសនាគពពៈវរៈសមណៈគពពៈវរៈបរោះដែលបានបូជាដើម្បីជាតិដើម្បីទឹកដីដើម្បីប្រពៃណីតាមព្រះពុទ្ធសាសនាបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយហើយសូមប្រគេនបុណ្យទៅដល់ព្រះអង្គគ្រូម្ចាស់អធិការព្រះអង្គពុទ្ធិតាដែលមានភាពអស្ពីតក៏សូមឲ្យព្រះអង្គឆាប់ជារោគាជាទីហើយលោកតាសូមឲ្យមានសុខភាពល្អពលាំងឲ្យព្រះអង្គគ្រូអាបុរាជឿនដែលជាចៅអធិការវត្តនឹងទទួលខុសត្រូវច្រើនណាស់មុនមេដឹកនាំមានខ្ញុំធ្ងន់ណាស់ក៏ត្រូវដាក់ឲ្យជាប់នៅគ្រប់ឯរយៈបងទាំងអស់ដូចជាមេដៃខ្ញុំណាបងកូនដៃមិនអាចចង្អុលអីបានទេបើតែមេដៃអាចចង្អុលបានគឺថាមេដៃគ្រប់គ្រប់ម្ដងឲ្យញៀនយោនឹងផ្ដោតទៅជួបព្រះអង្គរក្សាព្រះអង្គប្រមាណអង្គនឹងដើម្បីជាមនុស្សពុទ្ធបរិស័ទយើងនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកជាគំរូរបស់យើងហើយដល់អត់រក្សាទៅបាត់នឹងស្ដាយក្រោយហ្នឹងជួយនឹងសួរសុខទុក្ខក៏ឲ្យមនុស្សយើងមនោសចេតនាណាហើយតែជឿសួរឲ្យកើតនឹងចង់ទៅណាក៏ទៅអត់រួចដែរញៀនញោមតាមប្រគេនបងបងជាពិសេសព្រះអង្គធម្មតាគូពិសេសញោមស្គាល់ហើយល្បីខាងសំដែងពធទេសនាអប់រំពុទ្ធបរិស័ទដល់សាមណេរគ្រីព្រះអង្គដែលពោះតាមមុខភ្លើងនឹងសូមឲ្យបានបុណ្យកុសលគ្រប់គ្រប់ព្រះអង្គហើយជូនបន្តដល់លោកយាយលោកតាទាំងអស់ម្ចាស់ទានប្រធានតាមបុណ្យបាសកបាសិកាគណៈកម្មការវត្តទាំងអស់ឲ្យសមប្រកបជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាហើយម្យ៉ាងមួយទៀតបុណ្យកុសលដែលញាតិញោមបានធ្វើនៅក្នុងឱកាសនេះក៏សូមជូនទៅដល់រាជរដ្ឋាភិបាលខ្មែរយើងដែលកំពុងជាជីវិតដើម្បីទឹកដីរបស់យើងឲ្យគាត់ឈរនៅលើសច្ចធម៌យុត្តិធម៌ស្មោះត្រង់ជាមួយប្រជារាស្ត្រដឹកនាំប្រទេសយើងស្វែងរកការអភិវឌ្ឍមួយច្បាស់លាស់មិនអភិវឌ្ឍនៅលើកំណត់ទឹកថ្មីរបស់ប្រជាពលរដ្ឋសូមអនុមោទនាសាធុសាធុ
កាលអង្គសម្ដេចព្រះពេកវន្តគន្លងរយពន់ឆ្នាំនេះនេះសល់តែសាវៀងព្រះពេងកវីសូមថ្លែងគុណ
សារអប់រកភ័យជាសង្ស្បាយសំបានដល់ត្រើយណាំពីណងសមនុមោទនីសូមជម្រាបអរអូនអ្នកទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាព្រោះអរគុណជាអរទេស្នាថ្ងៃនេះបាន240ដុល្លារអរថ្ងៃមួយជារបស់តែ5បាទអត់តែ5ហើយបើអរលោកមកស្រីទៅបាត់ឆ្នាំរបស់ណាទៅបាត់ដូចឯថ្ងៃរៀងរៀងខ្លួនយ៉ាងណាចៃកថាទេស្នានេះគេថាថែមរហូតអត់មកដូចខ្មាស់ដែរព្រោះមិនរស់ហើយនេះរស់កូនចាស់ស្មារតីនៅស្រុកខ្មែរនៅព្រៃដែរទេមិនទៅស្គាល់ក្រុងទៅធ្វើវត្តមួយនៅក្នុងព្រៃនោះវាអត់មានផ្លូវវិញញោមវិញញោមសម័យដល់សម័យនេះស្រុកខ្មែរភូមិឡើងមានផ្លូវទៅដល់តោះកន្លែងអាត្មាធ្វើនោះវាអត់មានផ្លូវដែរកំពុងតែជួយប្រជាពលរដ្ឋនៅកន្លែងនោះបាទព្រោះបន្តិចប្រាយទៅភ្នំពេញសូវបានទៅស្រុកជនបទទេអនិច្ចាវរសង្ខារោបតវយធម្មនោបច្ចត្វានិរច្ចន្តេសង្ឃោបសមោសកោចរិយយានកាយោបតវងនិសេសតិឈុតោបេតវិញ្ញាណោនិរកម្មវកលង្ករញ្ញទាំងឡាយទាំងរស់ទាំងតែនេះចូលបានប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកម្មមានរោគអាបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាអត្តមង្គលណាវត្តហំពុទ្ធយោខលន្តទេរគេរតនវន្តហំធម្មៃចតុវិជ្ជាលេតោតោសោធម្មោយាមតោតំយាមង្គតតមាទេនវន្តិហំសង្ខាញ់ចតុវិធោតមាសំពេយោខលេតោសោសង្ខោយាមតោតំយាមង្គតតេជៈខ្ញុំតាបំផាត់បំអាតោតៃវិជាសំសពកោភិរួចតើក្លោតតើគឺជាទីជន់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 ទីកំឲ្យចំឃ្លៀតទីទៅនឹងទៀនកំណត់ក្នុងចាកំណត់ចំមានអាចផលជាស្ពៀនអរថានឆៃថាសូមជូនមកផលចំពោះកោតតើមេត្តាបៃតាគ្រូអវិជ្ជាជាចាគុណមេត្តាតាមទីសន្តានព្រះនាមតៃណាលោកចាស់ចែកខានសូមជូនមកផលក៏សោកាន់តាមសូមមួយសែនសានក៏ថានក៏តបមកមកចាំចាំប្រកែងថ្ងៃអស់សូមអធិស្ឋានញញោមព្រះអង្គគ្រប់ព្រះអង្គនៅសាថ្មនោះខែមុនបានទទួលបច្ច័យពីព្រះអង្គគ្រូមន្តឿន520ដុល្លារសម្រាប់ព្រះចង្ហាន់មកគេព្រះអង្គដែលកសាងវត្តហើយអភិរក្សព្រៃនៅខេត្តព្រះវិហារតែវត្ត
អាត្មាបានកសាងនៅទីនោះហើយបានចូលរួមជាមួយនឹងពុទ្ធបរិស័ទ520ដុល្លារនៅអាត្មាភាពសម្រាប់ធ្វើសង្ហាននៅខេត្តព្រះវិហារក៏នៅស្រុកសយ៉ងក៏ស្រុកកូលេនគុំសយ៉ងបងសូមញញឹមអមរធានាសូមអរគុណនីបងសំចំណាពោញោមណាឥឡូវបងក៏សំគួរដល់ទទួលទានអាហារហើយក៏ប៉ុន្តែអាត្មាឆោកានតិចដើម្បីបច្ចយសាថ្មីណាហើយវត្តជូនតាបានយើងក៏រូបធ្វើជាវិធីសូត្រមន្តទឹកផាត់ទឹកនេះញោមណាសូមអរគុណនេះបងប្រាំជួបជុំពុទ្ធបរិស័ទជាថ្ងៃណាចឹងសូមយកទៅអស់មេត្តាជួយបងទាំងអស់គ្នាដើម្បីធ្វើជាវិធីសូត្រមន្តចំណាបរិស័ទហើយធម៌ទេសនាដោយប្រគុណម្ចាស់ពុទ្ធបរិស័ទដែលជាធម៌ទេសនា3សម្ដែងធម៌ទេសនាជូនញាតិញោមពុទ្ធបរិស័ទស្ដាប់មកព្រេលោកឯងទៀតបងណាចឹងសូមញោមទាំងអស់មេត្តាជ្រាបទៅតាមហ្នឹងបងហើយបច្ច័យដល់ប្រគេនទៅព្រះអង្គធម៌កថាដែលថាធ្វើចង្ហាន់520ដុល្លារដែលលោកបានប្រកាសវិញនេះគឺបច្ច័យរបស់ញោមកំណាបងណាបច្ច័យរបស់ញោមកំណាតែបងណាបងសម្បត្តិដែលបបាឧបត្ថម្ភប្រគេនទៅលោកកាល2-3ខែមុនបងណាព្រះអង្គនឹងឯងបងចឹងសូមញោមអរដែរជ្រាបបងអង្គិតអសិទ្ធសាលបញ្ចប់ទាំងអស់គ្នាសូមអនុមោទនាហើយតាមតាមចិត្តអសិលៈកម្មតាមតាមខ្ញុំជួយជួយជួយប្រកបដោយរូបជាបច្ច័យដល់ជាអរ